បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទឥឡូវយើងមករៀនកុំព្យូទ័របន្តទៀតហើយបាទអញ្ចឹងចូលមកដល់មេរៀននេះគឺខ្ញុំចង់បង្ហាញណែនាំប្រិយមិត្តទាំងអស់គ្នាឲ្យរៀនដាក់ទៅលើប្រអប់សញ្ញាគ្រីសបែបនេះហើយនឹងប្រអប់ដាក់ខាងក្រោមនេះដូចជាគំរូរបស់គេនេះបាទបាទតោះឥឡូវកុំឲ្យខាត់ពេលច្រើនយើងទៅទាំងអស់គ្នាថាយើងធ្វើយ៉ាងម៉េចខ្លះដើម្បីបានប្រអប់នឹងចូលមកណាបាទអញ្ចឹងដំបូងនេះគឺខ្ញុំដាក់អឺនេះកន្លែងនេះគឺដាក់លេខរ៉ូម៉ាំងហើយគឺយើងសរសេរតាមគេដាក់ថាចូលគូសសញ្ញាណាគ្រីសក្នុងប្រអប់អញ្ចឹងគេដាក់រូបបែបហ្នឹងហ្មងអញ្ចឹងដាក់បែបហ្នឹងហ្មងយើងរកអាហ្នឹងដាក់តែម្ដងដូចគ្នាអញ្ចឹងណាអញ្ចឹងដាក់មកចូលគូសសញ្ញាអញ្ចឹងគេដាក់សញ្ញាមកត្មងតាមពិតទៅគេដាក់សញ្ញាគ្រីសតែនេះអឺវិញ្ញាសាដឹងហ្មងបានទៅជាសញ្ញាហ្នឹងអញ្ចឹងយើងចូលរកវាគឺចូលទៅកន្លែង insert ចូលទៅ symbol ចុចលើវាមកយើងចូលកន្លែង more symbol ហើយលោកគ្រូអ្នកគ្រូដូរ font នេះបាទ font តាក់តែងហ្នឹងណាដូរទៅជា wingding បាទយើងរកនៅក្នុង wingding អញ្ចឹងខ្ញុំរក W នេះ wingding អញ្ចឹងយើង wingding ទៅទេ wingding 2 wingding 3អញ្ចឹងយក wingding បាទចុចលើវាបន្ទាប់មកយើងរកមើលទៅលើអាប្រអប់ដែលមានគ្រីសនៅក្នុងហ្នឹងបាទនេះដែរយើងឃើញដើបដើមានខ្វែងបាទមានយើងរកមើលក្នុងហ្នឹងអញ្ចឹងណាបាទបើអត់ឃើញទេយើងដូរទៅពុំអក្សរផ្សេងទៀតនេះនេះនេះណាចឹងយើងឃើញហើយគឺនៅក្បែររូប window នេះចុចលើវាមកហើយយើងយកពាក្យថា insert ហើយយើងចូល close ទៅបាទហើយយើងសរសេរបន្តមកគេដាក់ថាម៉េចនេះក្នុងប្រអប់ចម្លើយត្រឹមត្រូវអញ្ចឹងដាក់មកក្នុងប្រអប់អឺចម្លើយត្រឹមត្រូវអញ្ចឹងបន្តមកទៀតយើងអឺយើងដាក់បាននេះហើយយើងបរិយធំតិចទៅដើម្បីឲ្យវានេះឲ្យវាមើលទៅសមណាបាទយើងបន្ថែមវាចឹងទៅយើងបរិយទំហំហ្នឹងគឺខ្ញុំ select លើវាហើយខ្ញុំដូរពុំដូរកន្លែង home នេះយកដល់14នេះឃើញទេដល់14ឬក៏16ទៅឲ្យវាធំមើលទៅវាសមអញ្ចឹងណាបាទអញ្ចឹងនេះគឺយើងដាក់បញ្ចូលនៅប្រអប់តមកទៀតនៅក្នុងប្រអប់ខាងក្រោមនេះក៏ដូចគ្នាដែរលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាប្រិយមិត្តទាំងអស់គ្នាដាក់ដូចគ្នាបានប្រអប់ចឹងមកសរសេរតអញ្ចឹងយើងចូលកន្លែង insert មិញហ្នឹងណាបាទឥឡូវសាកល្បងធ្វើទាំងអស់គ្នាបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបាយ។